ចាសស្វាគមន៍ជាថ្មីលោកស្រីនិងអ្នកកញ្ញាដែលកំពុងតែតាមដានទស្សនាកម្មវិធីពេញចិត្តរដ្ឋសៀកដែលកម្មវិធីទទួលបានការឧបត្ថម្ភពី Sabia Gansberg ផលិតឡើងតាមបច្ចេកវិទ្យាអាឡឺម៉ង់អ្នកជំនាញឯកទេសផលិតសាបៀផ្ទាល់ជាជនជាតិអាឡឺម៉ង់ផលិតដោយម៉ាស៊ីន Mac Crown របស់អាឡឺម៉ង់ដែលជាម៉ាស៊ីនផលិតស្រាបៀល្អលេខ1នៅលើពិភពលោកឥឡូវនេះ Sabia Gansberg បានជិះលក់លើទីផ្សារហើយ Sabia Gansbergផលិតដោយជនជាតិអាឡឺម៉ង់គុណភាពអាឡឺម៉ង់ដែលប្រជាជនទូទាំងពិភពលោកនិយមចូលចិត្តចង់បានស្បែកសស្អាតមិនពិបាកទេ Nebi ពិតជាអាចជួយអ្នកបាន Nebi ពណ៌ផ្កាឈូកធ្វើឲ្យស្បែកសស្អាតបែបស៊ីជំពូ Nebi ពណ៌ខៀវធ្វើឲ្យស្បែកសស្អាតនិងបដូរពណ៌រោមក្នុងពេលតែមួយទទួលស្គាល់ដោយក្រសួងសុខាភិបាលដែលមានលេខប្រតិវេទ4888-1241889-12 Nebi ស្បែកសស្អាតរក្សាចំណងស្នេហ៍អមតៈហើយយើងសូមមហាជួនបេក្ខជនទី3ដែលជាបេក្ខជនចុងក្រោយនៅក្នុងសប្តាហ៍នេះបាទគឺប្អូនប្រុសដែលមានឈ្មោះថាសូតណាបាទជំរាបសួរជំរាបសួរនិងគណៈកម្មការទាំង3ក៏ដូចជាទស្សនិកជននៅទីនេះផងដែរបាទថ្ងៃនេះខ្ញុំមានការស្ពិនភ្នែកមួយជាមួយបៀបាទអូខេមកតើចាអូខេអូនបងពងរងចាំមើលឥឡូវបៀនេះគឺជាបៀធម្មតាបងចាទៅកាមេរ៉ាអូនខាងកាមេរ៉ាបៀនេះជាបៀធម្មតាចានៅតែធម្មតាដែរទេចាបន្តិចទៀតឈួតដល់ទៅជាអីឥឡូវបងគាត់តែនិយាយថាឲ្យឈប់គឺខ្ញុំឈប់គាត់ស្រលាក់ចាហើយអូនឈប់បងយកមួយមើលបើកបងបើកឲ្យខ្ញុំឃើញបងឃើញបាទបើកឲ្យឃើញបងបាទបាទ6កើបងរ៉ូលីនដូចគ្នារដូចរីនជំនាញថាកង់បៀស្តុកបាទនិយាយឈប់ហ្នឹងនិយាយស្តុកហ្នឹងខុសឯងអត់ទេអត់ខុសឯងអត់ទេហ៎យីយីខ្ញុំអត់ដឹងមិនដែរចាប់ដូចគ្នាមែនអូនសរសៃមហូរនោះ6កើទាំងអស់លេងខ្វាយជាបៀធម្មតាឯងចាចាប់ដាំវល់ហ៎ទៀតទៀតចាអូនចាបានហូរចូលគ្នាអបាអូនមិនមិនបើសិនជាវាមានវាឈួតហើយបងមហូ6កើមានអាមាសិលឹកឯណាបងចឹង52សិលឹក52ហូនេះបាទហើយចុះមិនចាញ់អានឹងទាំងអស់ហ្នឹងដាក់តែ6កើមកទាំងអស់មិនចាញ់ទាំងអស់ខ្ញុំសុំឲ្យប៉និតនេះជាបៀធម្មតាមុនដំបូងហ្នឹងចាចាគេថាសិលឹកមុនដំបូងខុសគ្នាទាំងអស់មែនទេហ្នឹងហើយចាឥឡូវវាមិនធម្មតាវាខ្លាចជាសិលឹកតែមួយបានណាវាវល់វល់បងចោះឈួតដល់បងទៀតនេះអើខ្ញុំសុំលេងមួយបាច់ទៀតមិនក្បាច់ក្បាលអូនតែអមនេះនៅក្រៅកុំលេងបៀចឹងអូនយ៉ាគេចាប់5ឡើ1 2 3 4 5មែនទេបងចាចាបាទខ្ញុំសុំបង្ហាញ5លើកហ្នឹងបាទ10 10បេកកតបកើកុំមកបេកចាអូខេមើលប្រចាំទៅកាន់ចាអូយថងផាសុន10បន្ទប់ក្មុំម្ចាស់អាចណោះអូខេចាអត់ចេះលេងថងផាសុនមែនសុំលេងមួយបងតើចាស្លឹក10កតឹបក្មុំកចាស់តើបងស្រឡាញ់មួយណាតែកុំប្រាប់ខ្ញុំណាគិតក្នុងចិត្តចាហើយណាបងដឹងកតឹបវិញមុខហើយណាបង10កតឹបក្មុំកចាស់តែចាកត់មិនមែនមិនកត់10កតឹបក្មុំកចាស់បេខ្ញុំសូមរោស្លឹកបៀដែលបងពេញចិត្តចាបងដកស្លឹកបៀដែលបងពេញចិត្តអាអូនឯងក៏ទាយខុសត្រូវណាបាទបងសឡុតមុនណាហើយដកស្លឹកបៀដែលពេញចិត្តចេញណាបៀនេះសល់4លឹកណាមែនចាបាទឥឡូវក៏បងប្រាប់ថាស្លឹកបៀដែលបងស្រឡាញ់គឺស្លឹកបៀអីចាឥឡូវបងនិយាយមុនបាទបាទស្លឹកបៀដែលបងស្រឡាញ់គឺអត់ជួងត្រូវអត់អត់ទេខ្ញុំក៏និយាយថា
ស្លឹកបៀទាំងអស់ហ្នឹងខ្ញុំឲ្យស្រឡាញ់ស្លឹក10ក៏ទៅកមុំកចាស់អញ្ចឹងណោដល់ពេលអាចអត់ទេណាដល់ពេលអាចអត់ទេបាទបាទតែបងនិយាយខុសបាត់ហើយអញ្ចឹងបងស្រឡាញ់សាដើមទៅ10ក៏ទៅកមុំកចាស់ចាឥឡូវបងស្រឡាញ់សាដើមណាបាទបាទហើយនិយាយមិនមាន10មានកតាប់កំហុងចាស់បាទឥឡូវដកមកស្លឹកចេញណាដកស្លឹកអូខេស្រឡាញ់ទៅហើយស្លឹកអីគេបងកំហុងសំបភ្នែកខ្ញុំកំហុងកំហុងអីគេមិនមានកំហុងកើកំហុងកើកំហុងកើហើយមើលភ្នែកខ្លាំងណាបាញ់អីហ្នឹងកុំមើលពេកអាជ្រុំភ្នែកគាត់កំហុងបិចកំហុងបិចកំហុងមិនគឺកំហុងបិចចាអូខេបាទមែនមានកំមុំកើហ៎បាទ10កតឹបអានេះកំមុំចាចាស់អាប់មែនទេចាឥឡូវខ្ញុំបងបាបៀហ្នឹងអូនញ័មហ្នឹងសុំបាបៀហ្នឹងបងបាទទាំងអស់ហ្មងបាទបាទបាទសៀរ៉មហ្មងឥឡូវខ្ញុំមើលសុំអ្នកស្ម័គ្រចិត្តមករូបហេបងមានតែកាត់ដៃកាត់អីណាអត់អីទេបងបងពឹកក៏មិនផៃបងឥឡូវបងក៏និយាយថាឈប់គឺខ្ញុំឈប់កន្លែងហ្នឹងឬស្លឹកបៀនបាទបងឈប់បងយកស្លឹកបៀនហ្នឹងរួចមើលតែម្នាក់ឯងបងកុំឲ្យទស្សនិកជនមើលដែរបាទមើលម្នាក់ឯងណាបាទបាទអូខេរួចបងយកស្លឹកបៀនហ្នឹងខ្ទប់ចេះបងខ្ទប់ខ្ទប់ដូចខ្ញុំអ្ហ៎ខ្ទប់នឹងខ្ទប់ខ្ទប់រួចបងធ្វើអីហ៎ពេលហ្នឹងយើងចេះស្ដាប់តាមគេរួចបងនិយាយថាអ៊ូឡាឡាអ៊ូឡាឡាអារឿងប្រែសុតផ្កាយធ្វើទៀតធ្វើទៀតធ្វើទៀតអ៊ូឡាឡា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 បងបងកុំប្រាប់ណាគេឥឡូវខ្ញុំចង់បញ្ជាក់ខ្ញុំបិទមុខបងកុំឲ្យណាគេដឹងអ៊ូឡាឡាអ៊ូឡាឡាបាទបាទអីណាបាទរំថ្វាយជានាងតែឯងសមបានណាឲ្យឲ្យរាប់មកប៉ុណ្ណាឥឡូវខ្ញុំឲ្យទស្សនិកជនទាយស្លឹកបៀក្នុងដៃរបស់គាត់ខ្ញុំទាយថា7ក្រោខ្ញុំរត់ដល់3ឆ្លើយទាំងអស់គ្នាអូខេចា1 2 3 7ក្រោត្រូវទេបង7ក្រោអ៊ូឡាឡាអ៊ូឡាឡាតិចបងសុបាយបងកោទៀតយ៉ាហត់បាត់ហ៎វាឈប់កោអូខេមិនគិតជាបៀរកាសសម្ដែងរបស់ខ្ញុំចប់តែទាំងនេះទេសបងទេសទេសបងបាទអ៊ូឡាឡាអ៊ូឡាឡាអ៊ូឡាឡាអរហើយអ៊ូឡាឡាអ៊ូឡាឡាវិញសល់ស្ដឹក7ក្រោហើយហេតុមានបានបន្តដឹងហេតុអីហេតុអីបានបន្តដឹងដឹងអើងហើយអូ7ក្រោគ្រាន់ iPad ហ្នឹងឃើញមែនព្រោះ iPad គេឆ្លោះបញ្ចាំងមកនេត្រារបស់បងនេះអូអ៊ូឡាឡាមិញអូឡាឡាអូឡាឡាមិញអលីមីគេសួរថាស្លឹកអី7ក្រោឬសម្ដែងតែខ្ញែកមែន7ក្រោនេះណាមានមួយណាអូប្រពន្ធខ្ញុំមិនចឹងអត់អីមិនស្អីមកឡើយញែកបងញែកគេស្លីផុសលើហ្នឹងចាឡើយមីញែកខ្ញុំមិនបាច់កាត់សេចក្តីអីទេទុកឲ្យខាងផ្នែកខាងគេសៀកនេះតែមកទេណាចាបាទអញ្ចឹងសុំនិយាយចំចំមកណាបាទអឺការសម្ដែងក្បាច់តងកន្លែងក្បាច់ខ្លាំងសំទួអឺប៉ុន្តែអ្វីដែលឈប់អូខេ Zona អាយុតាគ្នាអឺគឺ Zona 21បាទ Zona តម្ដែងគឺឃើញថាមានការភ័យឃើញដៃញ័រណាហើយការបញ្យលឬជាអត់សើរបស់ក្បាយអញ្ចឹងធ្វើឲ្យពួកគាត់អត់សើរយល់ទេណាប៉ុន្តែខ្ញុំឃើញក្បាច់ហ្នឹងគឺស្លាប់វាតែពេញទទួលយកបានក្បាច់មួយនេះបាទហើយនឹងបាទល្អមែនទេហើយមួយទៀតគឺឃើញណាចេះបង្កើតភាពរីករាយនៅក្នុងការសម្ដែងនេះបាទសូមអរគុណបាទអរគុណចា៎សម្រាប់បានអរតាច្រើនអរគុណចា៎នេះពេញចិត្តអស់ទៀតក៏សូមពេលអញ្ញាសម្រាប់មួយផ្លែសិន